ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីជាថាចាស់ដែលមានចំណងជើងថាមើលរៀងអូនផងអាយ៉ាស្ងាត់ស្ងាត់លើប្រយ៉ានឹងស្វាមីនំតែនតែនទៅលំហែកាយតាមខេត្តទៀតបាត់ដោយដាក់ប្រមាណឈុតនេះស្អាតណាស់ក្នែងតែនតែនពេកហ្វែនហ្វែនដាក់ម្នាក់មួយម៉ាត់ ថា ចាសសូមរំលឹកឡើងវិញបន្តិចផងដែរថាកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2021កន្លងផុតទៅថ្មីថ្មីនេះលោកប្រិយានិងលោកខេងគឹមហៀងបានសម្រេចចិត្តចូលរោងការជាមួយគ្នាតាមប្រពៃណីខ្មែរហើយក្រោយមើលចិត្តគ្នាត្រឹមរយៈពេលខ្លីប៉ុណ្ណោះហើយកម្មវិធីដ៏អធិកអធមនេះត្រូវបានរៀបចំនិងធ្វើឡើងនៅឯកេហដ្ឋានខាងស្រី ដែលស្ថិតនៅភូមិព្រែករាំងសង្កាត់កំពង់សំណាញ់ក្រុងតាក្មៅខេត្តកណ្ដាលបន្ទាប់ពីរៀបការរួចគេឃើញអ្នកទាំងពីរតែងតែបង្ហាញស្នាមញញឹមក្តីសុខក្នុងគ្រួសារដ៏តូចមួយរបស់ខ្លួនពិសេសជាមួយតែនតែនកូនស្រីសំឡប់ចិត្តតែម្ដងព្រមទាំងនាំគ្នាដើរលំហែកាយតាមទីកន្លែងចិត្តឆ្ងាយមិនដែលដាច់ឡើយ មើលទៅគួរឲ្យច្រណែនខ្លាំងណាស់ចំណែកម្សិលមិញនេះនាថ្ងៃទី13ខែមិនិនាឆ្នាំ2022លោកប្រិយានិងស្វាមីបាននាំតែនតែនទៅលំហែកាយដល់ទឹកដីអង្គរខេត្តសៀមរាបនិងខេត្តបន្ទាយមានជ័យទៀតហើយដោយធ្វើការតបតែងខ្លួនយ៉ាងស្រស់ស្អាតទាំងប៉ាម៉ាក់និងកូនពិសេសគ្រឹះតែនតែនជាងគេ ក្នុងឈុតពណ៌ក្រហមលោកប្រិយាបានភ្ជាប់សារខ្លីមួយថាឯដល់បងប្អូនណាខ្លះចេញមកមកມັນຕົកយូរទេឃើញស្ទាយតែនតែនបែបនេះគ្រប់គ្នាចូលខមមិនដាក់ម្នាក់មួយម៉ាត់ថាស្អាតណាស់អាតែនអើយឃើញនៅក្រៅម៉ាក់អ៊ំសុំខំហើយខ្នាញ់ណាស់សែនស្រឡាញ់ណាស់ មើលរាល់ថ្ងៃអត់ដែលខានមួយថ្ងៃណាទេសែនស្រឡាញ់មើលរៀងគេផងចេះណាស់កូនអូនយ៉ាគួរឲ្យខ្នាញ់ចេះនោះចេះតែនតែនសំពះដៃស្អាតចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាឲ្យក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា